នៅក្នុងម៉ោងនេះយើងនឹងមកដំណើរការលើការធ្វើ 3D Modeling ដោយប្រើ Data 2D និង Data 3D ដែលបានបង្កើតពីមុនមកនោះជាដំបូងយើងនឹងបន្តការធ្វើ 3D Modeling ដោយពិនិត្យមើលប្លង់ដែលបានបង្ហាញដោយយោងទៅលើវិមាត្រទំហំនិងរូបរាងយើងនឹងបង្កើត 3D Modeling ចំនួន2គឺប្លង់ដែលបានបង្ហាញហើយធ្វើការ load STL file ឬ 3D data file និងកែប្រែ 3D Modeling ដោយយោងទៅលើប្លង់នៅខាងស្ដាំជាដំបូងយើងនឹងបង្កើត 3D Modeling នៃប្លង់ដែលបានបង្ហាញដំណើរការកម្មវិធី Fusion 360ដើម្បីគូរគំនូរ Sketch សូមដំណើរការ Create Sketch នៅខាងលើខ្ញុំនឹងគូរគំនូរ Sketch នៅ Front View Front Plane ចុច Front បន្ទាប់មកជ្រើសរើស Front Plane បន្ទាប់មកយើងអាចពិនិត្យមើលពាក្យ Front នៅក្នុង View Box ដែលមានទីតាំងនៅខាងលើផ្នែកខាងស្ដាំដំណើរការ Create Rectangle Center Rectangle គូរចតុកោណកែង Random ដោយចាប់ផ្ដើមពីចំណុចកណ្ដាលនៃប្លង់ដំណើរការ Create Sketch Dimension ហើយបញ្ចូលវិមាត្រពិតប្រាកដបញ្ចូល140 មីលីម៉ែត្រសម្រាប់ប្រវែងផ្ដេកនិង120 មីលីម៉ែត្រសម្រាប់ប្រវែងបញ្ឈរបន្ទាប់ពីបញ្ជាក់ថា Sketch មួយនៅក្នុង Browser ខាងឆ្វេងត្រូវបាន Full Constraint ឬជាប់សោរួចនោះសូមចុច Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode យើងមកដំណើរការ Create Extrude ហើយបញ្ចូល90មីលីម៉ែត្របើយើងបង្វិលអេក្រង់នោះយើងនឹងអាចឃើញថាចតុកោណកែងត្រូវបាន Extrude ដោយ90មីលីម៉ែត្រសម្រាប់ Operation នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំរក្សាឲ្យនៅជា New Body រួចចុចប៊ូតុង OK សូមជ្រើសរើស Front Plane បន្ទាប់មកដំណើរការ Create Sketch ដើម្បីចូលទៅ Sketch Mode នៃ Sketch 2ដំណើរការ Create Circle Center Diameter Circle យើងមកគូររង្វង់ Random ដំណើរការ Create Sketch Dimension ហើយបញ្ចូលវិមាត្រពិតប្រាកដអង្កត់ផ្ចិតនៃរង្វង់គឺ100មីលីម៉ែត្រហើយចម្ងាយរវាងកណ្ដាលរង្វង់និងបន្ទាត់ខាងស្ដាំនៃចតុកោណគឺ70មីលីម៉ែត្រហើយចម្ងាយរវាងកណ្ដាលរង្វង់និងបន្ទាត់ខាងក្រោមនៃចតុកោណកែងនឹងត្រូវបានបញ្ចូលជា60មីលីម៉ែត្របន្ទាប់ពីបញ្ជាក់ថា Sketch Tool នៅក្នុង Browser ខាងឆ្វេងត្រូវបាន Full Constraint ឬជាប់សោនោះសូមចុច Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode យើងនឹងបង្កើតរន្ធមួយនៅខាងក្នុងចតុកោណកែងដោយប្រើរង្វង់របស់ Sketch Tool
វិមាត្រនៃប្លង់ដែលបានបង្ហាញនេះគឺជារុនចតុកោណកែងមួយនៅផ្នែកខាងក្នុង10 មីលីម៉ែត្រដំណើរការ Create Extrude ហើយជ្រើសរើសរង្វង់បញ្ចូលវិមាត្រដក10 មីលីម៉ែត្រសម្រាប់ Operation នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំនឹងផ្លាស់ប្ដូរទៅជា Cut ដោយស្វ័យប្រវត្តិចុចប៊ូតុង OK យើងបង្កើតបានរុនដូចខាងក្រោមនេះយើងមកបន្តគូរគំនូរ Sketch នៅផ្នែកខាងលើនៃចតុកោណកែងជ្រើសរើស Top View ហើយបន្ទាប់មកជ្រើសរើសផ្ទៃកំពូលនៃចតុកោណកែងដំណើរការ Create Sketch ដើម្បីចូលទៅក្នុង Sketch Mode នៃ Sketch 3ដំណើរការ Create Circle Center Diameter Circle ដើម្បីគូររង្វង់ Randomដំណើរការ Create Sketch Dimension ហើយបញ្ចូលវិមាត្រពិតប្រាកដបញ្ចូលអង្កត់ផ្ចិតនៃរង្វង់ជា46 មីលីម៉ែត្របញ្ចូល45មីលីម៉ែត្រជាចម្ងាយរវាងកណ្ដាលរង្វង់និងបន្ទាត់ខាងលើនៃចតុកោណកែងហើយ70មីលីម៉ែត្រជាចម្ងាយរវាងកណ្ដាលរង្វង់និងបន្ទាត់ខាងឆ្វេងនៃចតុកោណកែងបើយើងបញ្ចូលវិមាត្រសម្រាប់ទំហំនិងទីតាំងនៃរង្វង់នោះ Sketch 3នៅក្នុង browser ខាងឆ្វេងនឹងស្ថិតក្នុងស្ថានភាព Full Constraint ឬជាប់សោចុច Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Modeបន្ទាប់មកដំណើរការ Create Extrude រួចមកសូមជ្រើសរើសរង្វង់ក្នុង Sketch 3បញ្ចូល25មីលីម៉ែត្រជាវិមាត្រសម្រាប់ Operation នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំនឹងផ្លាស់ប្ដូរទៅជាជាន់ដោយសារតែយើងបានបង្កើត Body ថ្មីដោយមិនមែនកាត់តម្រឹមវានោះដូច្នេះហើយសម្រាប់ Operation សូមរក្សាឲ្យនៅជាន់រួចចុចប៊ូតុង OK ជ្រើសរើសផ្ទៃកំពូលនៃស៊ីឡាំងដំណើរការ Create Sketch ដើម្បីគូរគំនូរ Sketch ថ្មីដំណើរការ Create Circle Center Diameter Circle ដើម្បីគូររង្វង់ Randomដំណើរការ Create Sketch Dimension ហើយបញ្ចូលវិមាត្រពិតប្រាកដបញ្ចូលអង្កត់ផ្ចិតនៃរង្វង់ជា40មីលីម៉ែត្របន្ទាប់ពីដំណើរការ Constraint Concentric រួចមកសូមជ្រើសរើសរង្វង់2ដើម្បីឲ្យចំណុចកណ្ដាលរបស់វាស្របគ្នានៅពេលដែលរង្វង់ដែលមានអង្កត់ផ្ចិត40មីលីម៉ែត្រទៅតែគូមុននេះបានផ្លាស់ទី Concentric Icon នឹងលេចឡើងនៅកណ្ដាលរង្វង់បន្ទាប់ពីបញ្ជាក់ថា Sketch 4នៅក្នុង browser ខាងឆ្វេងត្រូវបាន Full Constraint ឬចប់សោនោះសូមចុច Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Modeបន្ទាប់ពីដំណើរការ Create
extrude រួចមកសូមជ្រើសរើសរង្វង់ដែលមានអង្កត់ផ្ចិត 40 មីលីម៉ែត្រក្នុង sketch 4 បញ្ចូលដក 25 មីលីម៉ែត្រជាវិមាត្រឬក៏ដោយសារយើងនឹងធ្វើរុនរហូតដល់ចតុកោណកែងដូច្នេះយើងក៏អាចជ្រើសរើសជ្រុងចតុកោណកែងបានដែរ វានឹងបញ្ចូលដក 25 មីលីម៉ែត្រទៅក្នុងវិមាត្រដោយស្វ័យប្រវត្តិ សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំនឹងបដូរទៅជា cut ចុចប៊ូតុង OK យើងបានបង្កើតរន្ធមួយនៅក្នុងរង្វង់ដូចខាងក្រោមនេះនៅពេលយើងធ្វើ 3D modeling យើងអាចមើលដំណើរការងារនៅក្នុង design history នៅខាងក្រោមនេះដូច្នេះហើយ design history នេះមានប្រយោជន៍នៅពេលកែប្រែ 3D modeling ដែលយើងបានបង្កើតនោះឧទាហរណ៍នៅពេលដែលយើងចង់ផ្លាស់ប្ដូរវិមាត្រនៃរង្វង់ដែល extrude នោះនៅពេលយើង double click លើ extrude នោះវានឹងត្រឡប់ទៅស្ថានភាពដូចខាងក្រោមនេះយើងអាចកែប្រែវាបានយ៉ាងងាយស្រួលដោយគ្រាន់បញ្ចូលដក 5 មីលីម៉ែត្រហើយចុចប៊ូតុង OK ចុច double click លើផ្ទៃដែលរុនត្រូវបានបង្កើតខាងក្នុងចតុកោណកែងសម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំផ្លាស់ប្ដូរទៅជាជាន់ហើយផ្លាស់ទីព្រួញទៅខាងក្រៅវិញចុចប៊ូតុង OK យើងអាចឃើញថារង្វង់ត្រូវបាន extrude ទៅខាងក្រៅនៃចតុកោណកែងនៅពេលដែលត្រូវការកែប្រែនោះចូលប្រើប្រាស់ design history ឲ្យបានញឹកញាប់ចុច Ctrl Z នៅលើ keyboard 2 ដងដើម្បីត្រឡប់ទៅផ្នែក 3D modeling ចុងក្រោយវិញយើងនឹងកាត់តម្រឹមជ្រុងទាំង4នៃចតុកោណកែងបញ្ចូលវិមាត្រជា 5 មីលីម៉ែត្របន្ទាប់ពីជ្រើសរើសជ្រុងទាំង4សូមដំណើរការ modify fillet បញ្ចូលវិមាត្រជា 5 មីលីម៉ែត្រសូមចុចប៊ូតុង OK fillet អាចត្រូវបានដំណើរការពី modify នៅផ្នែកខាងលើឬដោយចុច F នៅលើ keyboardយើងបានបញ្ចប់ 3D modeling ដំបូងហើយយើងមកបន្តជាមួយ 3D modeling នៃ 3D modeling ទី 2 វិញម្ដងដោយសារ 3D modeling ដែលបានបញ្ចប់ដំបូងអាចរំខានដល់ការបង្កើត 3D modeling ទី 2 ដូច្នេះហើយយើងនឹងបិទ body 1 ដោយចុចលើ icon របស់ body 1 ក្នុង body នៅខាងឆ្វេងដំណើរការ create sketch ហើយជ្រើសរើស front ក្នុង view box ដើម្បីគូសគំនូរ sketch នៅលើ front plane ដំណើរការ create circle center diameter circle ដើម្បីគូសរង្វង់ random ជាមួយនឹងចំណុចកណ្ដាលនៃរង្វង់ដែលចាប់ផ្ដើមពីចំណុចកណ្ដាលនៃប្លង់ដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដបញ្ចូលអង្កត់ផ្ចិតនៃរង្វង់ជា 100 មីលីម៉ែត្របន្ទាប់ពីបញ្ជាក់ថា sketch 6 នៅក្នុង browser ខាងឆ្វេងត្រូវបាន full constraint ឬជាប់សោរនោះ
សូមចុច Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode. 먼저 피니시 스케치를 눌러서 스케치 모드를 종료하도록 하겠습니다. 그 다음 ដំណើរការ Create, Extrude ហើយជ្រើសរើសរង្វង់ដែលទើបតែគូរមុននេះ 방금 저희가 작성했던 이 원을 지금 도면상에서는 나와 있지 않은데요. 10mm만큼 돌출을 시켜주도록 하겠습니다. ខ្ញុំនឹង Extrude វា 10mm. សូមចុចប៊ូតុង OK. បើយើងពិនិត្យមើល Body 1 នោះ 첫 번째 작성했던 모델링의 이제 1번 바디 1번을 활성화시켜 보시면은 첫 번째 모델링을 진행했을 때 នឹងឃើញរង្វង់មានរុនចតុកោណកែងដល់ 10mm. 익스트루드를 시켜서 중간 부분을 컷을 진행을 했었는데요. 그 ដូច្នេះហើយរង្វង់ដែលបានគូរក្នុងគំនូរ Sketch នេះត្រូវបាន Extrude ដោយ 10mm. 돌출할 수 있는 치수를 유출을 했습니다. បង្វិល View Box ដែលមានទីតាំងនៅជ្រុងខាងស្ដាំខាងលើហើយជ្រើសរើស Back. 뒤로 회전시켜서 백뷰로 와주세요. បន្ទាប់ពីជ្រើសរើសរង្វង់រួចមកសូមដំណើរការ Create, Create Sketch. 크리에이트에서 선택해 주시고 크리에이트에서 크리에이트 스케치를 눌러주세요. ដំណើរការ Create, Circle, Center Diameter Circle ដើម្បីគូររង្វង់ Random ជាមួយនឹងចំណុចកណ្ដាលនៃរង្វង់ចាប់ផ្ដើមពីចំណុចកណ្ដាលនៃប្លង់ 점과 일치하도록 미미의 크기를 가지고 있는 원을 하나 작성을 해주세요. ដំណើរការ Create, Sketch Dimension ហើយបញ្ចូលវិមាត្រពិតប្រាកដ បញ្ចូលអង្កត់ផ្ចិតនៃរង្វង់ជា 90mm. 치수를 입력을 해주도록 하겠습니다. បន្ទាប់ពីបញ្ជាក់ថា Sketch 6 នៅក្នុង browser ខាងឆ្វេងត្រូវបាន Full Constraint ឬជាប់សោននោះសូមចុច Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode. ដំណើរការ Create, Extrude ហើយជ្រើសរើសរង្វង់ដែលទើបតែគូរមុននេះសម្រាប់វិមាត្រខ្ញុំនឹងបញ្ចូលដក 5mm. សម្រាប់ Operation នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំរក្សាឲ្យនៅជា Cut ហើយចុចប៊ូតុង OK. យើងបានបង្កើត 3D Modeling ដែលមានរុននៅក្នុងរង្វង់ដោយបានបង្ហាញខាងក្រោមនេះ បង្វិល View Box ដែលមានទីតាំងនៅជ្រុងខាងស្ដាំខាងលើហើយជ្រើសរើស Front. បន្ទាប់ពីជ្រើសរើសរង្វង់រួចដំណើរការ Create, Create Sketch ដើម្បីចូលទៅក្នុង Sketch Mode. ដំណើរការ Create, Circle, Center Diameter Circle ដើម្បីគូររង្វង់ Random ជាមួយនឹងចំណុចកណ្ដាលនៃរង្វង់ដែលចាប់ផ្ដើមពីចំណុចកណ្ដាលនៃប្លង់ 원점을 선택해서 다음과 같이 이미의 크기의 원을 하나 작성을 해줍니다. ដំណើរការ Create, Sketch Dimension ហើយបញ្ចូលវិមាត្រពិតប្រាកដបញ្ចូលអង្កត់ផ្ចិតនៃរង្វង់ជា 60mm. 60mm만큼 입력을 치수 기입을 해주도록 하겠습니다. បន្ទាប់ពីបញ្ជាក់ថា Sketch 7 នៅក្នុង browser ខាងឆ្វេងត្រូវបាន Full Constraint ឬជាប់សោហើយនោះសូមចុច Finish Sketch នៅផ្នែកខាងលើដើម្បីចេញពី Sketch Mode. ដំណើរការ Create, Extrude ហើយជ្រើសរើសរង្វង់ដែលទើបតែគូរមុននេះសម្រាប់វិមាត្រខ្ញុំនឹងបញ្ចូលដក 5mm. 치수는 -5mm만큼 입력을 해주도록 하겠습니다. សម្រាប់ Operation នៅក្នុងផ្ទាំងការកំណត់ Extrude នៅខាងស្ដាំរក្សាឲ្យនៅជា Cut ហើយចុចប៊ូតុង OK. 3D Modeling នៃ Body 1 និង Body 2ត្រូវបានដំណើរការដូចខាងក្រោមនេះ បន្តទៀតមកលើកនេះខ្ញុំនឹងបង្ហាញពីរបៀប Load និងកែប្រែ STL File. 그럼 계속해서 이번에는 STL 파일을 불러와서 그 주어진 파일을 수정하는 방법에 대해서 같이 함께 진행해 보도록 하겠습니다.
បិទមិនឲ្យឃើញនៅ body 1 និង body 2 바디 2번은 모두 비활성화 시켜주세요. ដំណើរការ insert 상단에 insert mask នៅ 메뉴 ផ្នែកខាងលើនៃ menu bar 인서트 그다음에 insert mesh 메뉴를 선택을 해주세요. យើងធ្វើការ load នៅ STL file 바디 1번을 가지고 오도록 하겠습니다. យើងអាចធ្វើការ load mask file ដូចខាងក្រោមនេះបាន 이 블록 mask file នេះ 바디를 គួរតែត្រូវបានផ្លាស់ប្ដូរទៅជា body ដូច្នេះហើយវាអាចត្រូវបានកែប្រែ 지금 이 상태에서 បើយើងចុច mouse ស្ដាំលើ body mask body 1 នៅក្នុង browser ខាងឆ្វេងយើងនឹងមិនឃើញ command ដើម្បីបញ្ចូលពី mask ទៅជា body នោះទេ 바디를 메쉬를 바디로 변경시키는 항목이 없는데요. 이 항목을 ដើម្បីធ្វើឲ្យ command នេះលេចឡើងយើងត្រូវតែលុប design history នៅខាងក្រោមចេញ 하단에 보시면은 이 디자인 히스토리를 없애줘야 됩니다. ដើម្បីលុប design history សូមចុច icon នៅខាងស្ដាំបំផុត 바퀴 아이콘을 선택을 해주세요. ដំណើរការ do not capture design history 디자인 히스토리 명령어를 클릭해주세요. បន្ទាប់មកចុចប៊ូតុង continue នោះ design history នឹងត្រូវបានលុបដូចខាងក្រោមនេះ 여기에 있다 하단에 있던 디자인 히스토리가 없어진 것을 확인할 수가 있습니다. 그리고 បើយើងចុច mouse ស្ដាំលើ body mask body 1 នៅក្នុង browser ខាងឆ្វេង 클릭을 해주세요. វានឹងមានការផ្លាស់ប្ដូរនៅក្នុងផ្ទាំង command 상이 조금 달라진 것을 확인할 수가 있는데요. 이 중에서 위에서 mask to verb 돼 있는 គឺជា command ដែលផ្លាស់ប្ដូរ mask ទៅជា body 명령어가 바로 메쉬를 바디로 변경시켜주는 명령어입니다. សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ mask to verb នៅខាងស្ដាំ 선택을 해주세요. ដោយរក្សាឲ្យនៅជា new body ហើយចុចប៊ូតុង OK 그 다음에 오퍼레이션은 뉴바디 새로운 바디를 만들어주는 거기 때문에 이렇게 뉴바디를 유지시켜준 상태에서 OK를 눌러주세요. 그러면 mask body 1 ត្រូវបានបិទមិនឲ្យឃើញ 비활성화 ហើយ body 3 ថ្មីក៏ត្រូវបានបង្កើត 생긴 것을 확인할 수가 있습니다. យើងនឹងកែប្រែ body 3ដោយយោងទៅតាមប្លង់ដែលបានបង្ហាញមក 앞선 도면대로 모델링을 수정을 하도록 하겠습니다. យើងអាចឃើញថា body 3 មានផ្ទៃជាច្រើន 지금 바디 3번 같은 경우에 이 상태에서 새로운 스케치를 작성해서 바디를 수정해도 되지만 지금 평평한 면임에도 불구하고 다음과 같이 면이 되게 많은 조각으로 많은 삼각형의 조각으로 나눠져 있는 걸 볼 수가 있습니다. ធ្វើការរៀបចំផ្ទៃជាច្រើននេះដើម្បីឲ្យយើងអាចគូរគំនូរ sketch បានយ៉ាងងាយស្រួល 안에 있는 메뉴에서 지금 보시면 솔리드가 아니라 그 옆에 있는 서페이스를 선택을 해주세요. ដំណើរការ surface modify 모디파이 merge នៅផ្នែកខាងលើ 솔리드 상태로 되어 있었는데요. 이 두 번째 있는 그 옆에 있는 오른쪽에 서페이스 그 중에서 모디파이 그 중에서 가운데에 있는 멀지 명령어를 선택을 해주세요. ជ្រើសរើសផ្ទៃវារាងជារង្វង់ 정리하고자 하는 면을 선택을 해줍니다. បើ select change នៅក្នុងផ្ទាំងការកំណត់ merge នៅខាងស្ដាំត្រូវបាន tick 체인 នោះផ្ទៃនឹងត្រូវបានជ្រើសរើសទាំងអស់ក្នុងពេលតែមួយ 선택을 해주셔야 됩니다. បើ select change មិនត្រូវបាន tick ទេយើងនឹងត្រូវជ្រើសរើសផ្ទៃវានីមួយៗ 제가 원하는 부분을 일일이 이렇게 선택을 해줘야 됩니다. ដោយប្រើ select change សូមជ្រើសរើសផ្ទៃរាងជារង្វង់ 다음에 저희가 평평화할 면을 선택을 해주세요. ចុចប៊ូតុង OK OK 버튼을 누르면 다음과 같이 추가적인 스케치를 작성하기 더 편하게 면이 정리가 되는 것을 확인할 수가 있습니다. ដើម្បីគូរគំនូរ sketch ថ្មី 새로운 សូមជ្រើសរើស front ក្នុង view box ហើយជ្រើសរើស front plane 박스를 통해서 프론트 뷰로 이동을 해주신 다음 면을 클릭을 해주세요. បន្ទាប់ពីជ្រើសរើសរង្វង់រួចមកសូមដំណើរការ solid create sketch 솔리드로 돌아오신 다음에 create 스케치를 눌러주세요. យើងនឹងកែប្រែ 3D modeling ដោយគូរគំនូរ sketch បន្ថែមទៀត 모양을 변형시킬 건데요. ដំណើរការ create 이 원형에 project 대한 /include project 변경시키기 위해서 create에서 프로젝트 아래서 두 번째 있는 프로젝트 그다음에
가장 위에 있는 프로젝트를 선택을 해주세요. ជ្រើសរើសរង្វង់ 지금 저희가 스케치를 작성하고 있는 면을 선택을 해줍니다. selection filter នៅក្នុងផ្ទាំងការកំណត់ project នៅខាងស្ដាំគឺត្រូវបានកំណត់ទៅជា body ដោយដែលបានបង្ហាញខាងក្រោមនេះ 같이 바디의 형태로 되어 있는데요. 이거를 한 번에 ជ្រើសរើស body រួចហើយចុចប៊ូតុង OK 하얀 색깔 아이콘의 바디를 선택을 해주세요. OK. body 3 នៃ STL file នឹងបង្ហាញជាចំណុចពណ៌ស្វាយនិងបន្ទាត់នៅលើ sketch plane បច្ចុប្បន្ន 스케치로 점과 선으로 투영된 것을 확인할 수가 있습니다. ដោយសារវាពិបាកក្នុងការពិនិត្យមើលចំណុចកណ្ដាលនៃរង្វង់ ដូច្នេះហើយសូមដំណើរការ create circle 3 point circle 서클. 그다음에 3 포인트 서클을 선택을 해주세요. ជ្រើសរើសក្រុងទាំង3នៃរង្វង់ 투영시켰던 선들 중에서 아무 선이나 다음과 같이 3개 선택을 해줍니다. ដូចនេះយើងអាចបង្កើតចំណុចកណ្ដាលនៃរង្វង់ 동일한 크기의 원을 작성할 수 있으면서 또한 원의 중심이 표시가 되는 걸 볼 수 있습니다. 이 상태에서 ដំណើរការ create circle center diameter circle ដើម្បីគូររង្វង់ random 원의 중심이 일치할 수 ដូច្នេះហើយចំណុចកណ្ដាលនៃរង្វង់ 다음과 같이 이미 នឹងត្រូវគ្នាជាមួយនឹងរង្វង់ដែលយើងទើបតែគូរមុននេះ ដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដបញ្ចូលអង្កត់ផ្ចិតនៃរង្វង់ជា 15 មីលីម៉ែត្រ 도면에 나와 있는 치수 15mm만큼 입력을 해주도록 하겠습니다. ដំណើរការ create circle center diameter circle ដើម្បីគូររង្វង់ random 먼저 위쪽으로 이미의 크기의 원을 하나 작성을 해주세요. ដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដបញ្ចូលអង្កត់ផ្ចិតនៃរង្វង់ជា 7 មីលីម៉ែត្រ 그리고 ហើយបញ្ចូលចម្ងាយរវាងចំណុចកណ្ដាលនៃរង្វង់ទាំងពីរជា 21.51 មីលីម៉ែត្រ 21.51mm 입력을 해주세요. យើងអាចមើលឃើញថា sketch 8 នៅក្នុង browser ខាងឆ្វេងមិនទាន់ full constraint ឬជាប់សោនៅឡើយទេ 그 이유는 크기에 대한 នេះគឺដោយសារតែយើងបានបញ្ចូលវិមាត្រសម្រាប់រង្វង់ ប៉ុន្តែមិនមែនសម្រាប់ទីតាំងវានោះទេ 제가 지금 방금 치수를 ការពិតទៅយើងអាចឃើញរង្វង់ដែលផ្លាស់ទីបាន 클릭을 해서 이동을 시켜보면은 다음과 같이 원이 회전이 되는 걸 확인할 수가 있습니다. 정확한 ដើម្បីកំណត់ទីតាំងនៃរង្វង់សូមដំណើរការ constraint horizontal/vertical 형식 도표권 ហើយជ្រើសរើសចំណុចកណ្ដាលនៃរង្វង់ទាំងពីរតាមលំដាប់វា 중심과 원의 중심을 차례대로 선택을 해주세요. យើងអាចឃើញថា sketch 8 ក្នុង browser ខាងឆ្វេង 형태가 គឺស្ថិតក្នុងស្ថានភាព full constraint ឬជាប់សោ 다음 계속해서 이번에 ដំណើរការ create circular pattern circular pattern សម្រាប់ object ក្នុងផ្ទាំងការកំណត់ circular pattern នៅខាងស្ដាំ ជ្រើសរើសរង្វង់ដែលមានអង្កត់ផ្ចិត 7 មីលីម៉ែត្រ 경우에는 ជ្រើសរើសចំណុចកណ្ដាល 1mm의 원을 먼저 선택을 해주시고 다음에 센터 포인트 같은 경우에는 select를 선택을 해주세요. 그래서 ហើយបន្តមកទៀតជ្រើសរើស select ដែលនៅចំចំណុចកណ្ដាលនៃរង្វង់ដែលមានអង្កត់ផ្ចិត 15 មីលីម៉ែត្រ 원의 중심으로 해주도록 하겠습니다. ដោយសារចំនួនរង្វង់ក្នុងប្លង់ដែលបង្ហាញនេះគឺចំនួន 8 នោះ quantity ក្នុងផ្ទាំងការកំណត់ circular pattern នៅខាងស្ដាំនឹងត្រូវបានបញ្ចូលទៅ 8 키는 8로 바꿔주도록 하겠습니다. សូមចុចប៊ូតុង OK យើងអាចមើលឃើញថា sketch 8 ក្នុង browser ខាងឆ្វេងគឺស្ថិតក្នុងស្ថានភាព full constraint ឬជាប់សោ 스케치 작성이 완료되셨다면 완전 구속 상태에 있는지를 확인을 해주시고 완전 구속 상태가 되셨다면 ចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 종료하도록 하겠습니다. 그 다음에 이번엔 저희가 작성한 이 스케치를 가지고 궁극적으로 저희가 불러온 메쉬 모양의 바디에서 메쉬 형태의 바디에 수정을 하도록 하겠습니다. 그래서 create បន្ទាប់ពីដំណើរការ create extrude សូមជ្រើសរើសរង្វង់ចំនួន 9 តាមលំដាប់ដូចខាងក្រោម 제가 작성했던 면들을 9개
សម្រាប់វិមាត្រខ្ញុំនឹងបញ្ចូលដក5 mm យើងអាចមើលឃើញថារន្ធត្រូវបានបង្កើតឡើងដោយខាងក្រោមនេះ 9개의 원의 형태로 홈이 생기는 것을 보실 수가 있습니다. សម្រាប់ operation នៅក្នុងផ្ទាំង extrude setting នៅខាងស្ដាំរក្សាឲ្យនៅជាខាត់ហើយចុចប៊ូតុង OK បន្ទាប់ពីផ្លាស់ប្ដូរ mask file to body រួចមកធ្វើការកែប្រែ 3D modeling ដើម្បីបញ្ចប់ការងារនេះ 바디로 바꿔주고 그다음에 그 바디 파일 위에서 다음과 같이 저희가 원하는 형태로 바디 파일을 수정할 수가 있었습니다. សម្រាប់ម៉ោងនេះសូមយោងទៅលើគំនូរប្លង់ខាងក្រោមនេះ 라운드와 직선을 접선 구속을 시켜주고 យើងនឹងបង្កើត 3D modeling ដែលមានទីតាំងនៅខាងស្ដាំផ្នែកខាងក្រោមនេះ 크리에이트에서 익스트루드 돌출 명령어를 통해서 해당 도면 만들어보는 시간 가져보도록 하겠습니다. ជាដំបូងពិនិត្យមើលប្លង់ 3D 영상을 한 번에 만들려고 해서 해당 스케치를 전부 다 기입할 필요 없이 យើងនឹងបង្កើត 3D modeling 그래서 나눠 ដោយប្រើ command សាមញ្ញនិងងាយស្រួលតាមដែលអាចធ្វើទៅបាន 3D 명령어를 통해서 3D 영상을 만드는 것이 보다 더 쉽게 모델링을 진행하는 방법입니다. សម្រាប់ 3D modeling នេះ 지금 ផ្នែកកោងត្រូវបានគូរនោះជាគំនូរ sketch និងបន្ទាប់មក extrude 그 해당 부분을 먼저 스케치를 작성해서 돌출을 시키고 គូសរូបរាងនៅខាងមុខនិងគូរ sketch ហើយបន្ទាប់មក extrude 추가적인 형상 만들어서 돌출 그다음에 이쪽에 있는 지름 យើងនឹងបង្កើតរង្វង់ដែលមានអង្កត់ផ្ចិត 32 mm នៅផ្នែកខាងលើ 스케치를 យើងនឹងបញ្ចប់ 3D modeling ដោយគូរគំនូរ sketch សរុបចំនួន 4 4개 나눠서 형상을 만들어 보도록 하겠습니다. ដំណើរការកម្មវិធី Fusion 3D Hawk 모델링 진행해 보도록 하겠습니다. 퓨전 360 프로그램을 통해서 해당 도면 모델링을 진행해 볼 건데요. 먼저 ជ្រើសរើស right នៅក្នុង view box នៅផ្នែកខាងលើ 작성하고자 하는 측면 라이트 뷰 선택해서 라이트 측면으로 시선을 이동시켜 주세요. ដំណើរការ create 스케치 작성 sketch ដើម្បីចូលទៅក្នុង sketch mode 크리에이트 스케치 그다음에 라이트 뷰에 있는 평면을 선택해서 지금 라이트 뷰 오른쪽 위에 있는 뷰 포스를 이용해서 뷰박스 포스를 이용해서 라이트 뷰 선택을 해서 스케치 모드로 들어가도록 하겠습니다. ដំណើរការ create arc 그다음에 center point arc ដើម្បីគូរខ្សែកោងខាងក្រោមជាមួយនឹងចំណុចចាប់ផ្ដើមនៃខ្សែកោងដែលបានចាប់ផ្ដើមនៅចំណុចកណ្ដាលនៃប្លង់ 중심이 원점과 일치할 수 있도록 원점 클릭 그다음에 이미의 크기에 홀을 하나 작성을 해주도록 하겠습니다. ដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដបញ្ចូលកាំនៃខ្សែកោងជា 42 mm 치수가 지금 반지름 값 42mm 나와 있는데요. 42mm를 입력을 해주세요. យើងនឹងពិនិត្យមើល sketch មួយនៅក្នុង browser នៅខាងឆ្វេងយើងនឹងឃើញថាវាមិនទាន់ full constraint ឬជាប់សោនៅឡើយទេ 스케치 1번 현재 지금 저희가 스케치 작성하고 있는 스케치 1번에 대해서 완전 구속이 되지 않는 것을 확인할 수가 있습니다. នេះគឺដោយសារតែយើងមិនបានបញ្ចូលវិមាត្រសម្រាប់ទីតាំង 오른쪽 នៃចំណុចបញ្ចប់ទាំងពីរនៃខ្សែកោង 두 점에 대해서 위치에 대한 정의가 내려져 있지 않기 때문인데요. ក្នុងករណីនេះ 구속 조건 សូមដំណើរការ constraint horizontal/vertical ដើម្បីជ្រើសរើសចំណុចចុងខាងលើនៃខ្សែកោងបន្ទាប់មកជ្រើសរើសចំណុចកណ្ដាលនៃប្លង់ 일직선상에 위치할 수 있도록 យើងត្រូវប្រកាសថាចំណុចចុងទាបនៃខ្សែកោងក៏ស្របគ្នានឹងចំណុចកណ្ដាលនៃប្លង់ផងដែរ 다음에 왼편에 បើយើងពិនិត្យ sketch មួយនៅក្នុង browser នៅខាងឆ្វេងយើងអាចនឹងឃើញថាវាស្ថិតក្នុងស្ថានភាព full constraint ឬជាប់សោ នៅពេលគូរគំនូរ sketch សូមពិនិត្យឲ្យបានញឹកញាប់ដើម្បីដឹងថាវា full constraint ឬជាប់សោហើយឬនៅ ដំណើរការ create line ដើម្បីគូរបន្ទាត់ត្រង់ random 선택을 해주신 다음에 다음과 같이 제가 작성한 호 위쪽으로 이미의 위치와 이미의 크기를 가지고 있는 직선을 하나 작성을 해주도록 하겠습니다. បន្ទាប់មកដំណើរការ constraint tangent ដើម្បីជ្រើសរើសបន្ទាត់ត្រង់មួយ
ហើយបន្ទាប់មកជ្រើសរើសខ្សែកោង 곡선 구독을 선택을 ដែលធ្វើឲ្យបន្ទាត់ត្រង់និងខ្សែកោង 선택, ចូលមកប៉ះគ្នាដូចខាងក្រោម 선택을 해서 다음과 같이 접선 구독을 만들어 주세요. ដំណើរការ create sketch dimension ហើយជ្រើសរើសចំណុចចុងខាងស្ដាំនៃបន្ទាត់ត្រង់ 끝점과 និងចំណុចចុងខាងក្រោមនៃខ្សែកោងដោយបញ្ចូលវិមាត្រ 66 មីលីម៉ែត្រ 66mm 입력을 해주도록 하겠습니다. បន្ទាប់មកខ្ញុំនឹងលុបបន្ទាត់ដែលមិនត្រូវការចេញ 튀어나와 있는 ដោយដំណើរការ command modify trim modify, trim, 해당 직선 선택을 해서 지워주도록 하겠습니다. ពិនិត្យមើលថា sketch មួយនៅក្នុង browser ខាងឆ្វេង ត្រូវបាន full constraint ឬជាប់សោហើយឬនៅ 자물쇠 표시를 잠기는 완전 구속 상태가 되는지 체크를 해주세요. ដំណើរការ modify offset ដើម្បីជ្រើសរើសបន្ទាត់ដែលទើបតែគូរមុននេះ សម្រាប់វិមាត្រខ្ញុំនឹងបញ្ចូល 13 មីលីម៉ែត្រ 특정한 부분에 대해서 스케치 선택, 그다음에 치수는 도면상에 나와 있는 13mm 입력을 해서 해당 치수만큼 입력시켜 주도록 하겠습니다. បើបន្ទាត់ក្រហមដែល offset ត្រូវបានបញ្ចូលនោះ គឺនៅខាងក្នុងបន្ទាត់គោលជាងនៅខាងក្រៅ សូមបញ្ចូលវិមាត្រជាដកវិញ 값이 아니라 마이너스를 붙여서 음수값을 입력을 해주세요. 또는 ម្យ៉ាងទៀតដំណើរការ flip នៅក្នុងផ្ទាំងការកំណត់ offset នៅខាងស្ដាំ ដើម្បីបង្កើតបន្ទាត់ក្រហមនៅខាងក្រៅបន្ទាត់គោល ចុចប៊ូតុង OK 눌러서 저희가 입력한 13mm만큼 다음과 같이 옵셋되는 형상의 스케치를 만들어 주세요. បន្ទាប់ពី create ឡើង សូមគូសបន្ទាត់ត្រង់ដូចខាងក្រោម ដើម្បីឲ្យខ្សែកោងនិងបន្ទាត់ត្រង់ចូលទៅក្នុងផ្ទៃតែមួយ 닫혀 있는 스케치가 될 수 있도록 앞에 있는 부분과 뒤에 있는 부분의 두 점을 직선을 통해서 이어주도록 하겠습니다. បន្ទាប់ពីបញ្ជាក់ថា sketch មួយនៅក្នុង browser ខាងឆ្វេងត្រូវបាន full constraint ឬជាប់សោរួចមក សូមចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 종료해 주도록 하겠습니다. 다음에 ដំណើរការ create extrude 돌출을 선택해 주시고요. 지금은 선택할 수 있는 프로파일이 하나밖에 없기 때문에 제가 작성한 스케치가 선택이 되었고요. វាត្រូវបានកំណត់ថា direction one side នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំ 지금 원 사이드로 되어 있는데요. ផ្លាស់ប្ដូរទៅជា direction 으로 변경을 symmetric រួចបដូរ measurement ទៅជា holding នៅខាងស្ដាំ ហើយបញ្ចូល 48 មីលីម៉ែត្រ សម្រាប់ចម្ងាយហើយចុចប៊ូតុង OK 48mm 입력한 다음에 OK 버튼 눌러서 돌출을 시켜주도록 하겠습니다. យើងអាចពិនិត្យមើល 3D modeling ដូចខាងក្រោម ដោយចុច Shift នៅលើ keyboard ហើយចុចនឹងផ្លាស់ទីម៉ៅ 해당 부분 돌출된 것을 확인을 해주세요. ដំណើរការ modify fillet ដើម្បីជ្រើសរើសគែមពីខាងក្រោម ហើយបញ្ចូលវិមាត្រ 24 មីលីម៉ែត្រ 꺾여져 있는 모서리 하나, 두 개를 선택을 해주시고 지금 입력되어 있는 치수값 라운드 값이 지금 24mm 나와 있는데요. 24mm 입력을 해서 다음과 같이 모서리를 정리를 해주도록 하겠습니다. ចុចប៊ូតុង OK យើងបានបង្កើត 3D modeling កម្រិតមូលដ្ឋានរួចហើយ 되어 있는 부분에 대해서 대략적인 형상을 만들었는데요. 그러면 យើងនឹងបន្តការធ្វើ 3D modeling ដែលជាលទ្ធផលនៃប្លង់ដែលបានបង្ហាញមក 원통 모양의 형상 사례를 만들어 보도록 하겠습니다. 그다음에는 ដំណើរការវាដោយចុចលើ origin icon នៅលើ browser ខាងឆ្វេង 왼편에서 브라우저에서 오리진 지금 비활성화가 되어 있는데요. បន្ទាប់មកគូស sketch មួយទៀត 제가 처음 នៅលើ right plane ដែលយើងបានគូស sketch មួយ 주황 색깔 면에 또 다른 스케치를 작성을 할 겁니다. 그러면 ចុច origin icon នៅលើ browser ខាងឆ្វេងដើម្បីបិទកុំឲ្យឃើញវា 라이트 បន្ទាប់ពីជ្រើសរើស right plane សូមដំណើរការ create sketch ដើម្បីជ្រើសរើស plane ដែលបានគូររូបហើយនៃ sketch មួយ ចូលក្នុង sketch mode ដោយជ្រើសរើស plane ពណ៌ទឹកក្រូចដែលជាប់ចំណុចកណ្ដាលនៃប្លង់ 지금 저희가 만들어진 3D 형상의 가운데 부분에 새로운 스케치를 작성할 수 있는
បើយើងមើលផ្នែកកោងឥឡូវនេះវាដូចជាមានបន្ទាត់ពិតមែនប៉ុន្តែបើយើងបិទមិនឲ្យឃើញនៅ body 1 នៅក្នុង browser ខាងឆ្វេងនោះវានឹងបាត់ទៅវិញ 바디 1번 항목을 비활성화해 주시면은 해당 ធ្វើឲ្យ body 1 មើលឃើញឡើងវិញម្ដងទៀត ដំណើរការ create project/include project 프로젝트 ជ្រើសរើសផ្ទៃ body 1 ហើយចុចប៊ូតុង OK បន្ទាត់នៃ body 1 នឹងបង្ហាញជាពណ៌ស្វាយដោយបានបង្ហាញខាងក្រោមនេះ OK를 눌러서 해당 부분에 대해서 다음과 같이 보라 색깔 선으로 투영시켜 주도록 하겠습니다. បើយើងបិទ body 1 នៅក្នុង browser ខាងឆ្វេងនោះ 부분에 대해서 ផ្នែកដែល project ត្រូវបានអនុវត្តនឹងបង្ហាញជាពណ៌ស្វាយ 보라 색깔 선과 보라 색깔 점으로 투영된 것을 확인할 수가 있습니다. 다음에 계속해서 ដំណើរការ create circle center diameter circle 중심원 선택을 해주시고 저희가 먼저 만들었던 3D 영상 앞쪽으로 해서 다음과 같이 យើងមកគូររង្វង់ 2 នៅខាងឆ្វេងនៃ body 1 원을 만들어 주도록 하겠습니다. ដំណើរការ create 그다음에 sketch dimension គឺ ហើយបញ្ចូលវិមាត្រពិតប្រាកដ 바깥쪽에 있는 원 សម្រាប់រង្វង់ខាងក្រៅបញ្ចូល28មីលីម៉ែត្រ 기름값 28mm 입력해 주시고 បញ្ចូល12មីលីម៉ែត្រសម្រាប់រង្វង់ខាងក្នុង 지금 도면상에 나와 있는 치수값 12mm 입력을 해주도록 하겠습니다. ហើយចម្ងាយរវាងចំណុចកណ្ដាលនៃរង្វង់និងចំណុចចុងនៃខ្សែកោងនឹងត្រូវបានបញ្ចូលជា15មីលីម៉ែត្រ 끝점과 떨어져 있는 거리값은 15mm 입력을 해주세요. ដំណើរការ constraint tangent ដើម្បីជ្រើសរើសរង្វង់ដែលមានអង្កត់ផ្ចិត28មីលីម៉ែត្រ 바깥쪽에 있는 지름이 ហើយជ្រើសរើសបន្តត្រង់ដែលមានទីតាំងនៅខាងក្រោមខ្សែកោងដើម្បីកំណត់ទីតាំងរង្វង់ 선 선택을 해서 다음과 같이 선을 탄젠트 구속으로 위치를 잡아주도록 하겠습니다. ដំណើរការ create line ដើម្បីគូសបន្តត្រង់2ដូចខាងក្រោម 다음과 같이 직선을 하나, 그다음에 둘, 두 개의 직선을 작성을 해주도록 하겠습니다. ដំណើរការ constraint tangent 그래서 ជ្រើសរើសបន្តត្រង់ដែលមានទីតាំងនៅខាងលើហើយបន្តមកជ្រើសរើសរង្វង់ដែលមានអង្កត់ផ្ចិត28មីលីម៉ែត្រ 선택해 주시고 그다음에 지름 28mm의 원의 외곽을 선택을 해서 다음과 같이 탄젠트 구속 한 점에서 만나는 접선 구속을 입력을 해주도록 하겠습니다. ដំណើរការ modify trim ដើម្បីលុបបន្តត្រង់ដែលមិនត្រូវការទាំងអស់ចេញ 부분에 필요 없는 직선에 대해서 둘, 세 개 직선을 모두 다 지워주도록 하겠습니다. បន្ទាប់ពីបញ្ជាក់ថា sketch tool ក្នុង browser ខាងឆ្វេងត្រូវបាន full constraint ឬចប់សល់ហើយនោះសូមចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode 완전 구속이 된다고 하시면 상단에 피니시 스케치 눌러서 스케치 모드 종료해 주도록 하겠습니다. 그리고 បើ 화면에 យើងបង្វិលអេក្រង់នោះ 확인을 យើងនឹងឃើញថា sketch plane ថ្មីនៅក្នុង body 1 바디 1번 항목에 대한 3D 영상 가운데 부분에 새로운 스케치가 만들어졌는데요. 그래서 ដំណើរការ create extrude ដើម្បីជ្រើសរើស sketch plane ទាំងពីរ 스케치면 두 개 모두 다 선택을 해주시고 ផ្លាស់ប្ដូរទៅជា direction symmetric នៅក្នុងផ្ទាំងការកំណត់ extrude ខាងស្ដាំ 측정하는 បដូរ measurement ទៅជា holding នៅខាងស្ដាំ 다음에 ហើយបញ្ចូល28មីលីម៉ែត្រសម្រាប់ចម្ងាយ ហើយសម្រាប់ operation វិញ 오퍼레이션은 រក្សាឲ្យនៅជាជាន់ហើយចុចប៊ូតុង OK 새로운 형상을 만들어주도록 하겠습니다. ខ្ញុំនឹងពិនិត្យមើលប្លង់ដែលបានបង្ហាញមក ហើយគូរគំនូរ sketch បន្ថែមទៀត 부분도 도면상에 나와 있는 10mm만큼 도출을 시켜주도록 하겠습니다. ចុចលើ right plane ដើម្បីផ្លាស់ប្ដូរអេក្រង់ 측면으로 화면을 이동시켜 주시고요. ដំណើរការ create sketch ហើយជ្រើសរើស plane ពណ៌ទឹកក្រូចដើម្បីចូលទៅក្នុង sketch mode 주황 색깔 평면 클릭해서 다음과 같이 라이트 평면에 새로운 스케치를 작성할 수 있는 스케치 모드로 들어가도록 하겠습니다. ដំណើរការ create project/include project 만들어진 이 3D
ជ្រើសរើសផ្ទៃដែលយើងចង់បញ្ចូល project ដូចខាងក្រោម នៅពេលចុចប៊ូតុង OK នោះ body 1 នឹងបង្ហាញជាបន្តពណ៌ស្វាយដោយរូបខាងក្រោមនេះ ហេតុផលសម្រាប់ការប្រើប្រាស់បន្តពណ៌ស្វាយដោយប្រើ project នោះគឺ ប្រសិនបើយើងបញ្ចូល comment ដូចខាងក្រោម Sketch 3 នៅក្នុង browser ខាងឆ្វេងគឺស្ថិតនៅក្នុងស្ថានភាព full constraint ឬជាប់សោរ ប៉ុន្តែទោះជាយ៉ាងណាក៏ដោយបើយើងចុចបិទ body 1 នៅក្នុង browser ខាងឆ្វេងនោះយើងនឹងអាចឃើញថាគំនូរ sketch គឺមិនត្រូវបានគូរយ៉ាងឥតខ្ចោះនោះទេទោះបីជាយើងចុច finish sketch ហើយបន្ទាប់មក extrude ក៏ដោយក៏ផ្ទៃដែលទើបតែគូរមុននេះនឹងមិនត្រូវបានជ្រើសរើសនោះទេត្រឡប់មកវិញបើចុច Ctrl Z នៅលើ keyboard ដើម្បីត្រឡប់ទៅកន្លែងមុនវិញដំណើរការ create project/include project ហើយជ្រើសរើសផ្ទៃដែលបង្ហាញជាពណ៌ស្វាយដំណើរការ create line ដើម្បីគូរបន្តត្រង់ random បន្ទាប់មកដំណើរការ constraint tangent ដើម្បីជ្រើសរើសបន្តត្រង់មួយហើយធ្វើឲ្យបន្តត្រង់នោះប៉ះគ្នាដូចខាងក្រោមនេះលោកបន្តត្រង់ដែលមិនត្រូវការនោះដោយប្រើ command modify trim ហើយពង្រីកបន្តត្រង់ដែលមិនបានភ្ជាប់នោះដោយប្រើ modify extend Sketch 3 នៅក្នុង browser ខាងឆ្វេងឥឡូវនេះស្ថិតក្នុងស្ថានភាព full constraint ឬជាប់សោរការបិទ body 1 នៅក្នុង browser ខាងឆ្វេងនឹងអនុញ្ញាតឲ្យយើងជ្រើសរើសផ្ទៃវាដើម្បី extrude ចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode ដំណើរការ create extrude ហើយបញ្ចូល 10 មីលីម៉ែត្រផ្លាស់ប្ដូរទៅជា direction symmetric នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំប្ដូរ measurement ទៅជា holding នៅខាងស្ដាំយើងបានបង្កើត 3D modeling ដូចខាងក្រោមនេះសម្រាប់ operation រក្សាឲ្យនៅជាជាន់រួចចុចប៊ូតុង OKជាចុងក្រោយយើងនឹងធ្វើ 3D modeling នៅរាងស៊ីឡាំងនៅផ្នែកខាងលើនៃ 3D modeling ជាដំបូងជ្រើសរើសផ្ទៃពាក់កណ្ដាលរង្វង់នៅពេលដែលផ្ទៃវាត្រូវបានជ្រើសរើសនោះវានឹងបង្ហាញជាពណ៌ខៀវដំណើរការ create sketch ដើម្បីចូល sketch mode ដូចខាងក្រោមដំណើរការ create circle center diameter circle គូររង្វង់ random ជាមួយចំណុចកណ្ដាលនៃរង្វង់ដែលចាប់ផ្ដើមនៅចំណុចកណ្ដាលនៃប្លង់គូររង្វង់ random មួយទៀតដែលមានចំណុចកណ្ដាលដូចគ្នានឹងរង្វង់ដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដសម្រាប់រង្វង់ខាងក្រៅបញ្ចូលអង្កត់ជិត 32 មីលីម៉ែត្រសម្រាប់រង្វង់នៅខាងក្នុងបញ្ចូលអង្កត់ជិត 18 មីលីម៉ែត្រនៅពេលបញ្ចូលវិមាត្រយើងអាចឃើញថា sketch 4 នៅក្នុង browser ខាងឆ្វេងស្ថិតនៅ full constraint ឬជាប់សោរចុច finish sketch នៅផ្នែកខាងលើដើម្បីចេញពី sketch mode ដំណើរការ create extrude ដើម្បីជ្រើសរើសរង្វង់
그리고자 하는 원원 모양의 스케치 បញ្ចូលវិមាត្រជា8 mm 돌출되어 있는 값 지금 도면상에는 지금 표시가 되지 않았었는데요. 돌출은 8mm សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំរក្សាឲ្យនៅជាជាន់ហើយចុចប៊ូតុង OK 유지한 상태에서 OK 버튼 눌러서 다음과 같이 형태를 만들어 주세요. 지금 돌출을 통해서 해당 부분에 대한 형상을 만들어 주시면은 យើងអាចឃើញថាផ្នែកពាក់កណ្ដាលរង្វង់មិនត្រូវបានភ្ជាប់ទៅនឹង 3D modeling ទេហើយវាត្រូវបានលាតសន្ធឹង 형태로 3D가 만들어진 것을 확인할 수가 있어요. ដើម្បីកំណត់ផ្នែកដែលលាតសន្ធឹងនោះសូមដំណើរការ create extrude ហើយជ្រើសរើសផ្ទៃដែលលាតសន្ធឹងនោះ 화면을 회전시켜 주신 다음에 떠 있는 부분 선택을 해주시고 បញ្ចូល extend type នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំទៅជា object 지금 extent 타입이 거리값 distance로 되어 있는데요. 선택을 해주신 다음에 세 번째에 있는 all 전체로 다시 두 번째에 있는 to object로 변경을 해주도록 하겠습니다. plane ដែលត្រូវ select នោះត្រូវបានជ្រើសរើសដោយស្វ័យប្រវត្តិ 생기게 되는데요. 저희가 ជ្រើសរើសផ្ទៃកង់ដែលបើកចំហ 되어 있는 평면을 선택을 해주세요. 그러면은 បន្ទាប់មក 3D modeling ទាំងពីរនេះនឹងត្រូវបានភ្ជាប់ដូចខាងក្រោម 오퍼레이션은 조인 សម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំរក្សាឲ្យនៅជាជាន់ហើយចុចប៊ូតុង OK ជាចុងក្រោយយើងនឹងទម្លុះរន្ធមួយនៅខាងក្នុងរង្វង់ 건데요. 현재는 구멍이 뚫려 있지 않은데 위에 있는 បន្ទាប់ពីជ្រើសរើសផ្ទៃខាងលើនៃស៊ីឡាំងដែលយើងទៅតែបង្កើតរួចមកដំណើរការ create sketch ដើម្បីចូលទៅក្នុង sketch mode create sketch 눌러서 sketch 모드로 들어가 주세요. បន្ទាប់ពីដំណើរការ create circle center diameter circle ជ្រើសរើសចំណុចកណ្ដាលនៃប្លង់ដើម្បីឲ្យចំណុចកណ្ដាលនៃរង្វង់ស្របគ្នា 원의 중심이 원점과 일치할 수 있도록 선택을 해주시고 បន្ទាប់ពីគូររង្វង់ random រួចមកដំណើរការ create sketch dimension ហើយបញ្ចូលវិមាត្រពិតប្រាកដបញ្ចូលរង្វង់ដែលមានអង្កត់ផ្ចិត 18 mm 18mm 입력을 해서 해당 부분에 대한 스케치를 만들어 주도록 하겠습니다. បន្ទាប់ពីបញ្ជាក់ថា sketch 5ក្នុង browser ខាងឆ្វេងស្ថិតក្នុង full constraint ឬជាប់សោរួចមកសូមចុច finish sketch ដែលនៅផ្នែកខាងលើដើម្បីចេញពី sketch mode ដំណើរការ create extrude ហើយជ្រើសរើសរង្វង់ដែលយើងទៅតែគូរមុននេះ 해당 부분 선택을 해주시고요. ផ្លាស់ប្ដូរ extend type នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំទៅជា all 되어 있는데요. 선택해 주신 다음에 전체 볼로 변경을 해주세요. មិនមានការផ្លាស់ប្ដូរនៅក្នុង 3D modeling នោះទេ 변경을 했을 때 아무런 변화가 없는데요. 지금 ហេតុផលនោះគឺដោយសារតែព្រួយកំពុងចង្អុលឡើងទៅផ្នែកខាងលើដែលគ្មានអ្វីទាំងអស់ 때문에 아무런 변화가 없는데 ដំណើរការ flip នៅក្នុងផ្ទាំងការកំណត់ extrude ខាងស្ដាំហើយព្រួយចង្អុលទៅទិសផ្ទុយបន្ទាប់មករន្ធមួយនឹងត្រូវបានទម្លុះបែបនេះសម្រាប់ operation នៅក្នុងផ្ទាំងការកំណត់ extrude នៅខាងស្ដាំរក្សាឲ្យនៅជា cut ហើយចុចប៊ូតុង OK បន្ទាប់មកយើងអាចបង្កើត 3D modeling ដូចខាងក្រោមនេះបានហើយ 여기까지 모델링 진행해 주시면은 저희가 수업 시간에 함께 진행했던 도면에 대해서 3D 영상을 만들 수가 있습니다. នៅក្នុងម៉ោងនេះបន្ទាប់ពីគូរគំនូរ sketch ដោយប្រើ command tangent និង project រួចមក 프로젝트 명령어를 통해서 사용을 해서 다음과 같은 스케치를 작성을 하고 그다음에 យើងបានធ្វើ 3D modeling ដោយប្រើប្រាស់ command extrude extrude 명령어를 다양한 설정을 통해서 해당 부분에 대한 모델링을 មេរៀនយើងត្រូវបានបញ្ចប់ត្រឹមនេះ 이번 영상 ជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណ